ខេសួស្តីបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបទាញយកហ្វុនខ្មែរហ្នឹងហើយតែជំហានមុនដំបូងមុននឹងបងប្អូនចង់បានហ្វុនអក្សរខ្មែរលុះត្រាតែមានកម្មវិធីមួយសិនគឺកម្មវិធី UC Prosa នេះកម្មវិធីរូបទន្សាយនេះហ្នឹងហើយប៉ុន្តែចាំបានថាមិនបាច់ចាំកម្មវិធីហ្នឹងក៏បានដែរយើងចង់ប្រើ Chrome ឬក៏browser ឬក៏ប្រើ Google នេះក៏បានដែរប៉ុន្តែដើម្បីឲ្យងាយស្រួលក្នុងការ download គឺយើងត្រូវតែ download កម្មវិធី UC browser នេះគឺយើងត្រូវតែ download កម្មវិធី UC browser នេះដើម្បីបានកម្មវិធីនេះគឺយើងត្រូវតែចូលទៅក្នុងកម្មវិធី Play Store នឹងនេះយើងចូលទៅ download ក្នុងកម្មវិធី Play Store មកឥឡូវនេះយើងទៅ save ទៅយើងដាក់ថា UC browser មិនលឺណាណាតែក្រៅនៅមុខ browser នេះយើងដាក់បែបនេះហើយយើងនេះនេះឃើញហើយយកលើមកហ្នឹងហើយប៉ុន្តែខ្ញុំបាន down វារួចហើយគឺខ្ញុំមិនប្រាប់ down សារថ្មីនោះទេតែបងប្អូនដែលមិនទាន់បាន down គឺចុច down វាទៅហ្នឹងហើយឥឡូវថយក្រោយយើងចូលទៅ download សារខ្មែរយើងចុចចូលនៅក្នុងកម្មវិធីដែលយើង down បានមិញហើយហ្នឹងនេះកម្មវិធីទំព័រនេះហើយយើងទៅសេថា www.dot មិញអត់លឺអីមកដល់ហ្នឹងហើយតែមកយើងបញ្ជូនវាសុំទេអីនៅពេលដែលយើងឃើញបែបនេះហើយគឺយើងនេះចុចយកអាក្រោមនេះគឺយើងចុចយកអាក្រោមគេបងអស់អាសឃ្យូឃ្យូនៅក្រោមគេបងអស់នេះគេដាក់ថាខ្មែរហ្វុនហ្នឹងឥឡូវយើងចុចយកត្រង់ហ្នឹងមកនេះហើយនេះយើងឃើញហើយនេះគឺអសខ្មែរសត្វតែជាអសខ្មែរវាមានច្រើនមានទាំងអសរឆ្លាក់អសរអីប៉ុន្តែខ្ញុំដោនរួចហើយតែគ្រាន់តែជាលើកឧទាហរណ៍យកមកបញ្ជាក់មួយឥឡូវនេះយើងស្រឡាញ់ម៉ូដណាយើងរើសយកម៉ូដហ្នឹងទៅគឺស្រេចតែយើងចង់បាននោះទេឥឡូវខ្ញុំឧទាហរណ៍ហ្វុនអសរខ្មែរមួយចុះឧទាហរណ៍ថានេះឧទាហរណ៍ថាអសនេះចុះយើងស្លាញ់អសណាយើងចុចឲ្យចំកន្លែងហ្នឹងទៅស្លាញ់របៀបវាយ៉ាងម៉េចយ៉ាងម៉េចចុចឲ្យចំហ្នឹងដែរហើយនេះឃើញដាក់ថាសញ្ញា download យើងចុចឲ្យចំកន្លែងពាក្យថា download ហ្នឹងទៅនេះហើយវា download ឲ្យបែបនេះនេះវានឹងឡូតឲ្យបែបនេះយើងគ្រាន់តែចុចdownload វាទៅជាការស្រេចវាដើរលឿនណាស់ទេវាមិនយឺតប្រហែលទេនេះហើយហ្នឹងហើយហើយយើងចង់ down ទៀតយើងចុចថយក្រោយវាអញ្ចឹងចុចយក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 ទៅវាមានអសរច្រើនណាស់យើងចង់បានតែខ្ញុំ down បានច្រើនហើយឥឡូវនេះ
គឺយើងដោនបានមួយហើយហើយចង់ដោនប្រមាណក៏ដោនតែស្រាញ់ទៅបងប្អូនទេតែខ្ញុំដោនទុករួចហើយឥឡូវនេះយើងដោនបានមួយហើយដើម្បីយកវាទៅប្រើប្រាស់ជាមួយនឹងកម្មវិធីផ្សេងៗដូចជាកម្មវិធី Photo Edit ឬក៏កម្មវិធីPhoto Mixer នេះគឺយើងត្រូវតែចូលទៅបង្កើត folder វាមួយសិនពីយើងចូលនេះចូលទៅក្នុងfile ទូរស័ព្ទរបស់បងប្អូនហើយនឹងហើយបន្តខ្ញុំបានបង្កើតវារួចហើយ folder ហ្នឹងគឺបង្កើតថា font នេះ font នេះគេយើងបង្កើតវានេះនេះហើយយើងប្រសេថា font ប្រសេអញ្ចឹងដូចអញ្ចឹងតែខ្ញុំសេរួចខ្ញុំបង្ហាញទៀតហើយយើងមក copy អក្សរដែលយើងដោនមកមិញនេះវានៅក្នុងនេះវានៅក្នុងនេះយើង copy វាទៅឬក៏ cut យកតែទាំងអស់បណ្ដោយទៅពីវាហើយយើងយកទៅផាស់ចូលនៅក្នុងfolder ដែលយើងបានបង្កើតហ្នឹងនៅក្នុង font នេះ font ដាក់ F មកនេះនេះជាការស្រាច់ហើយបើខ្ញុំមិនដឹងណាអមេឆាតលុបចោលឆាតបាទឥឡូវជម្រាបលាប្រព័ន្ធនឹងសិនតើចាំវគ្គក្រោយខ្ញុំនឹងបង្ហាញអំពីរបៀបកាត់តអក្សរម្ដង